ព្រះបង្គំខ្ញុំព្រះករ ुणा អាត្មាធ្វើការអានសុភើមិលិន្ទបញ្ញហាអានបន្តប្រកេននឹងជំរាបជូនដល់សបអរស្មីប្រុសគ្រប់គ្រប់គ្នាជាបន្តដោយតតទៅនេះដែលមានគោលំណងចង់អានមិលិន្ទបញ្ញហានេះឲ្យចប់ហើយចង់ឲ្យចប់ច្រើនសាទៀតតកតងជាមួយនឹងការចង់ចេះចង់ដឹងចង់យល់ស្គាល់លម្អី ទម្លៃនៅក្នុងសិលភើនៃមិលិន្ទបញ្ញហានេះទូលប្រាជ្ញាខ្ញុំប្រកាសអត្តមាសូមធ្វើការខណ្ឌតៃភ័យទុះទុកជាមុនចំពោះការលើសលួសខ្វះខាតឆ្គាំឆ្គងការលើកដាក់សំលេងឬមួយក៏ណាអានទៅតកតងជាមួយនឹងយាឆោចមានភាពឆ្លោល្វែងខ្វះកន្លះយ៉ាងណាយ៉ាងណាសូមសពរស្រីប្រុសទាំងអស់គ្នាមេត្តាអធិស្ឋាន ជាម្នាត់មកចាប់ដើមអានពីបបពៈប្រយោគនេះតទៅបបពៈប្រយោគកថាសាប់ដែលថាបបពៈប្រយោគនោះសេចក្តីថាអំពើកុសលកម្មរបស់អ្នកទាំងពីរគឺព្រះបាទមិលិន្ទរាជនិងព្រះអ្នកកសេននថៃដែលបានកសាងសំសំຕົកមកអំពីជាតិមុនតែរាល់គ្នាក្នុងកាលដែលកន្លងទៅហើយដោយមានវីរៈព្រះបល័យថា အတိတေကဿပသភကဝတော SaaSane sa wattamini vichita vinimya riccha sakalanyakarehrajjang ka rentau la chatu he paccaye hesah uppathahe yang nih che daem សេចក្តីថាក្នុងកាលដែលកលលងទៅហើយមានព្រះមហាខ្សត្រមួយប្រះអង្គទ្រង់ព្រះនាមថាវិជិតាវីព្រះអង្គសោយរាជសម្បត្តិក្នុងសាគល្យនគរហើយអនុគ្រោះទំនុកបម្រុងនៅជានានុជួនដោយចរើនដោយសង្កៈហវត្ថុទាំង4ប្រការបានទាំងកសាងទីอาវាសវត្តមួយ តាំងនៅទៀបខាងមាត់ស្ទឹងធ្វើរួចហើយក៏បានវេទ្វាយនៅទីនោះដល់ព្រះធេរៈទាំងឡាយដែលជាអ្នកចេះចាំនៅវិជ្ជាទាំងឡាយមានចេះដឹងនៅព្រះត្រៃបីដកជាដើមហើយបានទាំងថែរក្សានៅព្រះសង្ឃទាំងនោះដោយបច្ច័យទាំងឡាយ4គឺចិយវរៈបច្ច័យ1បੰដៈបាទៈបច្ច័យ1 សេនាสนับสนุนปัจจัย1กิเลนเภสัชปัจจัย1ក្នុងศาสน াকাল នៃព្រះដ៏មានព្រះភិក្ខុងព្រានៀមថាកាសបៈសមាសัมพุตជាម្ចាស់នោះដ៏រាបដល់អស់ប្រជានមិយុងក៏បានឡើងទៅកើតក្នុងពិភពតាវតੰងជាស្ដេចនៃទេវតាហៅថាសម្ដេចនរិន្ទអន្តកោសัยស្ថិតនៅក្នុងសុរិយาลัยប្រទេស ឯក្នុងអារាមវត្តដែលព្រះមហាក្សត្រស្ដេចបានកសាងហើយនោះមានភិក្ខុសងច្រើនតែងតែอาศัยនៅមិនមានដាច់ឡើយបណ្ដាលភិក្ខុទាំងឡាយនោះមានភិក្ខុខ្លះដែលបដិបូដោយវត្តប្រតិបត្តិនិងសិលបោរិសុតលោលោកតែងក្រោកឡើងពីព្រលឹមកាន់យកនៅអំបោ ហើយពិចារណានៅគុណនៃព្រះដ៏មានប្រាជ្ញារួចហើយទើបបូជាច្រាស់នៅទីលាននៃព្រះចេត្យកថាឋានហើយប្រមូលធ្វើជាកំណោសម្ RAM លុះធ្វើរួចហើយទើបមានភិក្ខុមួយប្រអង្គបរិបោដោយសីលៈសម្បត្តិបានហៅនៅសាមណែអ្នកឲ្យចូលមកនិងបង្កប់ថាណែសាមណែចូលអ្នក កើបនៅសមរ am នេះយកទៅចោលចំណៃអឯសាមណែនោះក៏នៅស្ងៀមធ្វើហាក់ដូចជាមិនលឺលោកភិក្ខុនោះខំហៅសាមណែនោះដល់ទៅ២៣ដងសាមណែក៏ធ្វើជាមិនលឺឡើយលំដាប់នោះលោកក៏ពោលថាយីអើសាមណែនេះអក្រក់ណាស់តើជាបុគ្គលគឺបក្កល ប្រដៅបានដោយគំរក្រក្រក្រៃពេកហើយក៏ប្រហានៅសាមណៃនោះដោយដងអំបោសនោះឯងចំណែកឯសាមណៃនោះលុះត្រូវនឹងដងអំបោសហើយក៏ស្រៃត្រហូវយំស្ទុះទៅកើបយកសម្រាមនោះទៅចាក់ចោលមួយរុំពេជដោយសេចក្តីភិតភ័យនោះឯងលុះចោលសម្រាមរួចហើយក៏តាំងដំកល់នៅសេចក្តីប្រាថនាជាដំបូងថា អពុញ្ញកម្មដែលខ្ញុំបានចូលនៅសមរាមនេះបើមិនទាន់ឲ្យខ្ញុំបានដល់នៅព្រះនិព្វាននៅឡើយទេទោះបីបើខ្ញុំនឹងចូលទៅកើតក្នុងទីស្ថានណាដែលខ្លួនខ្ញុំកើតហើយដល់ត َيْ អំពីភពនេះទៅក៏សូមឲ្យមានសច្យុះខ្ពង់ខ្ពស់ជាចម្បងជាងជួនទាំងពួង ប no rat... ្រៀបដូចជាសក្តានុភិបនៃព្រះសុរិយទេវបទដែលស្ថិតនៅចំពែកណ្ដាលនៅភិល័យនេះឯងកាលបើបានធ្វើកិច្ចចោលនៅសំរាមនោះសម្រេចហើយសាមណែនៅក៏ចូលទៅកាន់កំពុងទឹកដើម្បីងូតជ្រះប្រកាយឲ្យអស់សៅមងលុះមុជងើបមុជងើបស្រេចវេលាណ াহ ាយមានចិត្តក៏សបាយ កាយកតត្រជាតើបគ្រលេចមើលទៅឃើញលើលោកទឹកបោកបក់អង្កាញ់មកឥតមានដាច់ក៏មានបិតិសោមណោះកើតឡើងទៀតគិតថាព្រះថេរៈដែលលោកប្រើអញឲ្យកើបសម្រាមយកទៅចោលនោះនឹងថាជាការងាររបស់លោកក៏ទេឬនឹងថាជាប្រយោជន៍ដល់អាចារ្យនិងឧបជារបស់លោកក៏ទេ បើនឹងថាដោយពុតទៅគឺលោកសង្គ្រោះជាពុះខ្លួនអញនេះឯងគិតយល់យ៉ាងនេះហើយតើបសាមណែនោះតាំងចិត្តដំកល់នៅសេចក្តីប្រាថ្នាមដងទៀតថាបើខ្ញុំនឹងទៅកើតក្នុងជាតិណានាមុនដែលបានសម្ប្រាច់នៅព្រះនិព្វាននោះសូមឲ្យមានប្រាជ្ញាចរើនរອບពុំឲ្យចេះអស់ឡើយដូចជាអង្កាញ់នៃលោកទឹក ក្នុងគង្គានេះឯងចំហើយពិខុនោះលុះបុសជ្រះរួចហើយក៏យកនៅអំបុសទៅក្នុងទុកក្នុងសាលារោងសម្រាប់ទុកនោះហើយក៏ចោះទៅកាន់កំពងទឹកដើមបីងូតជ្រះមុនទិលញើសក្អែលដែលដិតប្រឡាក់ដោយសេរីរះរៀងកាយក៏បានលឺនៅសេចក្តីប្រាថ្នារបស់សាមណែនោះហើយតាំងពិចារណាថា សេចក្តីប្រាថ្នារបស់សាមណែនេះធំខ្លាំងណាស់តើម ukkhia នឹងបានសម្រេចមិនខានព្រោះอาศ័យនៅពុទ្ធគុណនេះឯងព្រះធេរៈគិតឃើញយ៉ាងនេះហើយតើបញុយញឹមនឹកតែក្នុងចិត្តថាញីអើសាមណែនេះប្រកបនូវសេចក្តីប្រាថ្នានេះចំពោះអញហើយតើបានជាតាំងប្រាថ្នាយ៉ាងនេះឯងសេចក្តីបំណងយ៉ាងហ្នឹង នឹងខានបានសម្រេចឯណាក៏បានហើយលោកក៏តាំងពិចារណាពុទ្ធគុណព្រាបផ្ទំផ្គូផ្គងគ្នាឡើងនៅសេចក្តីប្រាថ្នារបស់លោកជាដំបូងថាវេលាដែលខ្ញុំនឹងបានទៅកើតទៀតក្នុងជាតិណានាដ៏តីអំពីជាតិនេះទៅកាលបើมันតวนបានសម្រេចព្រះនិព្វាននៅឡើយទេនោះខ្ញុំសូមឲ្យបានប្រាជ្ញាច្រើន ជាអណែកអនន្តរោបគុំឲ្យចេះអស់ឡើយប្រៀបដូចជាអង្គកាញ់ទឹកនៃលលោក្នុងគុំគៀនេះហើយខ្ញុំសូមឲ្យមានប្រាជ្ញាឆ្លៀសវៀងវៃអាចដោះស្រាយនិងទំលោះទំលាយនៅបញ្ហាគ្រប់យ៉ាងដែលសាមញ្ញនេះស៊ូហើយប្រៀបដូចជាបរោះមានប្រាជ្ញាដ៏ចម្រើនអាចដោះស្រាយនៅអំបោះ ឬសោតរបស់ជាងដំបានដែលជាប់ហើយជំពាក់គ្នាវឹកវររោគចុងរោគដើមពំឃើញបរោះនោះអាចនឹងកំណត់ថាខាងនេះចុងខាងនេះគល់ហើយតគ្នាបានយ៉ាងនេះឯងដោយអានិសងដែលខ្ញុំបានបោះជ្រះនោះផងនិងអានិសងដែលខ្ញុំបានប្រើសាមញ្ញនេះ ឲ្យន้อมយកសម្៥ទៅចាក់ចោលនោះផងអ្នកទាំងពីរគឺភិក្ខុនិងសាមណេរនោះលុះទំលាយខណ្ឌទៅកាលណាក៏បានទៅកើតក្នុងជាតិជាមនុស្សនិងទេវតាអស់ពុទ្ធថណ្ឌោមួយហើយក៏ល្មមដល់មកពុទ្ធបាទនេះក៏បានកោកាលសម្ដេចព្រះបរមលោកគនយុជាគ្រូនៃយើងនេះកាលទីបនឹងចូលបរិនិព្វាននោះ ព្រះអង្គបានត្រួងជាកទំនាយទាយទុកថាកាលតថាគតប្រិញ្ញាពៀនកលងទៅបាន500ឆ្នាំនិងមានភិក្ខុមួយអង្គមាននាមឈ្មោះថានិកកសេននឹងអាចមកដោះបញ្ញារបស់ស្ដេចមិលិននឹងអធិប្បាយព្រៀបផ្ទឹមនៅធរនិងវិនិច្ឆ័យក្នុងព្រះត្រៃប័យដកដែលតថាគតទេសនាទុក ដោយសេចក្តីជ្រាលជ្រៅជាសុខកំពីរាភិបនោះឲ្យសេចក្តីរះឡើងបានធ្វើសាសនាតថាគតឲ្យរុងរឿងចែងច្បាស់តាំងនៅបានគ្រប់5000ព្រះវសាសូមអនុមោទយនី